ថ្ងៃ1លោកគ្រូផ្ញើទៅខាងព្រះវិហារបាទថ្ងៃ2ផ្ញើទៅខាងតកែវហើយថ្ងៃ2ដដែលផ្ញើទៅខាងឧត្តរមានជ័យអរគុណច្រើនបងប្អូនលោកគ្រូផ្ញើជូនគ្រប់ខេត្តក្រុងប្រកបទៅដោយទំនុកចិត្តណាបងប្អូននៅខេត្តឆ្ងាយឆ្ងាយមិនភ័យមិនបារម្ភទេលោកគ្រូរស់ស៊ីថ្មោះត្រង់ទៀងត្រង់បងប្អូនណាវេបច្ច័យដឹងតែបានអីវ៉ាន់ហើយបងប្អូនលោកគ្រូទទួលជាវចម្លាក់ព្រះចម្លាក់ខ្នាយចង្គមខ្លារបស់សុទ្ធរបស់សិនពិតប្រកបផ្ញើជូនគ្រប់ខេត្តក្រុងប្រកបទៅដោយទំនុកចិត្តទទួលឆ្លាក់ចម្លាក់ក្រម៉ងគ្រប់ប្រភេទពីភ្លុកពីឈើឬពីបញ្ញាក្អែកជាពិសេសទទួលមើលជោគជតារិស័យបងប្អូនតាមទូរស័ព្ទដៃក្នុងប្រទេសនិងក្រៅប្រទេសអ្នកដែលមានបញ្ហាជីវិតគូស្រករប្តីប្រពន្ធមិនចុះសម្រុងគ្នាឆ្លោះបាក់បែករកម្មរកោអ្នកដែលមានបញ្ហាមុខរបររស់ស៊ីធ្លាក់ចុះឧបសគ្គជីវិតច្រើនការងារគេចរណែនឈ្នានីសសុខភាពគឺយើងមើលឲ្យទាំងអស់បងប្អូនចង់ទស្សន៍ទាយឬចង់ជាវតាក់ទងលោកគ្រូតាមលេខទូរស័ព្ទលើវីដេអូនេះ098 496 498។